ជំរាបសួរអ្នកនរគ្នា OK សួស្តីអ្នកនរគ្នាខ្ញុំមកនេះដោយសារតែសិស្សដែលគាត់ chat មក page ខ្ញុំសូមបញ្ជាក់ម្ដងទៀតអ្នកនរគ្នាខ្ញុំលើកទឹកចិត្តអ្នកនរគ្នាកុំប្រើថ្នាំសម្រកគីឡូអីអ្នកនរគ្នាព្រោះសារអីហ៎ព្រោះខ្ញុំនៅវិស័យនេះគឺខ្ញុំដឹងតាក់ទងជាមួយនឹងការសម្រកគីឡូព្រោះដោយសារតែអ្នកដែលគាត់ប្រើថ្នាំសម្រកគីឡូខ្ញុំប្រាប់ពីទាំងអស់គ្នាអញ្ចឹងបញ្ជាក់ជាក់ទៀតថ្នាំសម្រកគីឡូវាធ្វើឲ្យប៉ះពាល់ដល់វាធ្វើឲ្យខួរក្បាលយើង slow slow ខ្ញុំមានន័យយឺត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 អ្នកនេះដែលកំពុងជួបបញ្ហាហ្នឹងដឹងខ្លួនឯងទេហើយព្រោះហ្នឹងអាការដាក់ធម្មជាតិដល់នេះហើយអ្នកដែលគាត់មានអង្គពិកខ្សោយគ្រឿងក្នុងគាត់គាត់ចាប់ដើមចុះខ្សោយឯងចាប់ដើមចុះខ្សោយហើយអ្នកដែលញ៉ាំហ្នឹងគឺ3ឆ្នាំ5ឆ្នាំមានអ្នកខ្លះ3ឆ្នាំអ្នកខ្លះតាកន្លះខែអ្នកខ្លះ3ឆ្នាំអ្នកខ្លះ5ឆ្នាំក្រោយអ្នកខ្លះ10ឆ្នាំទៅលៀងឈាមឬមួយក៏គាត់មានបញ្ហាផ្សេងៗទៅលើខាងក្នុងគាត់ទៅលើកលៀនគាត់អញ្ចឹងកុំឆ្ងល់អ្នកនរគ្នាហើយមួយទៀតដូចអ្នកចិត្តខាងខ្ញុំចឹងគាត់អស់ចិត្ត20ម៉ឺនអ្នកនរគ្នា20ម៉ឺនដុល្លារគាត់តែឆ្នាំសម្រកគីឡូធ្វើឲ្យគាត់ដោះណាក់ហ្នឹងគាត់តែខ្ញុំលើកទឹកចិត្តអ្នកនរគ្នាការសម្រកគីឡូអត់ពិបាកទេអ្នកនរគ្នាចង់សម្រកប្រហែលគីឡូរហូតអ្នកជំនាញអ្នកនរគ្នាមូលហេតុឥឡូវខ្ញុំកំពុងនៅប្រទេសក្រៅខ្ញុំនៅម៉ាឡេស៊ីអ្នកនរគ្នាអញ្ចឹងកន្លែងណាដែលយើងគេបើកឲ្យយើងរៀនណាអ្នកនរគ្នាហើយនៅនេះមានច្រើនប្រទេសមែនទែនដែលគេមកយកចំណេះណាអញ្ចឹងទៅតាមប្រទេសមួយមួយគឺគេលើកទឹកចិត្តប្រជាជនគេគេឲ្យប្រើថ្នាំសម្រកគីឡូទេហើយអាថ្នាំសម្រកគីឡូនេះគឺចរាចរណ៍ពេញទូទាំងពិភពលោកអ្នកនរគ្នាសូម្បីប្រទេសអាមេរិកក៏មានដែរអ្នកនេះកុំគិតថាអាមេរិកគេមានតឹងរឹងនៅតែមានហ្នឹងហើយក៏នៅអ្នកមានលេបអ្នកមានអីប្រជាជនគេអ្នកខ្លះក៏នៅតែលេបនៅតែអីចឹងហើយក៏មានផលប៉ះពាល់អីចឹងប៉ុន្តែវាមិនមែនទាំងអស់ទេតែប្រជាជនគេគេយល់ដឹងច្រើនអញ្ចឹងគេថាតែយើងអត់សូវមានអ្នកផ្សព្វផ្សាយរឿងហ្នឹងអញ្ចឹងខ្ញុំលើកទឹកចិត្តអ្នកនរគ្នាមុននឹងធ្វើអីយើងគិតគូរព្រោះដោយសារតែខ្ញុំជួបសិស្សច្រើនមែនទែនអ្នកនរគ្នាដែលគាត់ chat រយៈពេលដើមឆ្នាំនេះខ្ញុំជួបច្រើនជាងឆ្នាំមុនទៀតគាត់ chat មកសួរលោកគ្រូលក់ថ្នាំសម្រកគីឡូប៉ុន្មានលោកគ្រូក៏ប៉ុន្តែអ្នកនរគ្នាថ្នាំសម្រកគីឡូខ្ញុំអត់មានលក់ទេខ្ញុំចេះធ្វើក៏ខ្ញុំអត់លក់ដែរព្រោះវាប៉ះពាល់ដល់ប្រជាជនខ្មែរយើងលុយរកបានវិធីសាស្ត្ររកលុយដោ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 យគេហៅថាសុចរិតដល់គ្នាច្រើនខ្លាំងមែនទែនចង់ធ្វើអីក៏បានលុយដែរនៅក្នុងស្រុកខ្មែរយើងហើយការងារក៏មានច្រើនដែរយើងចាំបាច់ដល់ថ្នាក់បំផ្លាញប្រជាជនខ្មែរនេះដើម្បីលុយទៅអីត្រូវទេឬមួយក៏ប្រជាជននៅលើពិភពលោកនេះដើម្បីលុយអញ្ចឹងវីដេអូនេះខ្ញុំចែកម្លែកតែប៉ុណ្ណឹងទៅលើការអ្នកគាត់សួរនៅលើ page ព្រោះដោយសារខ្ញុំមិនមែនអ្នកកាន់ page ទេដោយសារខ្ញុំរវល់អញ្ចឹងខ្ញុំមកប្រទេសក្រៅថ្ងៃនេះថ្ងៃទី5ហ្នឹងហើយថ្ងៃទី5ខែមេសាឆ្នាំ2025ហើយថ្ងៃទី8ខ្ញុំត្រឡប់ទៅប្រទេសចាស់កម្ពុជាវិញហើយប្រទេសខ្មែរយើងកម្ពុជាយើងគឺខ្ញុំស្រឡាញ់មែនទែនហើយដល់ម៉ោងខ្ញុំត្រូវចូល training ហើយអ្នកនរអញ្ចឹងសម្រាប់អ្នកដែលគាត់ចង់លេងថ្នាំសម្រកគីឡូឈប់សួរខ្ញុំទៀតអ្នកនរសូមបងអាណិតខ្លួនឯងអាណិតអាណិតអ្នកមានគុណអ្នកមានគុណគឺគ្រឿងក្នុងយើងណាអ្នកនរអាណិតអ្នកមានគុណយើង OK កុំខ្លាញ់គ្រឿងក្នុងយើងអី bye bye.